cô ấy tới. À, tôi có quay thăm ấy. Khi bà mà dân chú là bà lì hô hai mình tế. Cái này là bà thả ai bộ khi chúm lì hô ấy, mẹ tế. Cái này là bà thả tôi có quay nó, chứ bẹ con là bà. Bà có chơi bà, nó dùm nó bà là bà. Là bà thả tôi có quay nó, bên chất năng là bà. Là bà thả mẹ xa mặt tập hiếp. Hai kê nâng sắp xâm đầy là bà là bà. Là bà. Chúng đang thả là bà, chết tại họ bà nó. Là bà, chị mình đoạt bàn cá, đốt mắt bên bố. Ê, nên có vai chàng chân ấy. À lâu chi kế, vai kế, có ọt bà giọt đây. Chàng, cất chàng mày. Chúng ta ta chơi bọn lì hù, chúng ta ta chơi quát. Chà cho. Mà dạ muốn, vì đại lô ca nông chăm mò rì thả ní bà riêng chăm rộ xì. Mà này nó bọc bọc nó bạc lạc chăm sqoal. Bà hai chế bố kế, miên một chỗ bài. ខឹខឹខ្ញុំស្មាតតែលបងចៅឈូតបើចៅឈូនមិនយ៉ាងម៉េចវាអាចយកដំណឹងប្រាប់នាងបានទេវាចេញក្រៅមួយថ្ងៃហើយនៅតែមកវិញអស់សង្ឃឹមនឹងចង់វាប្រាប់ដំណឹងល្អអ្ហេរងចាំព្រះអាទិត្យរះពីខាងលិចទៅវិញទៅលបងមិនប្រមជួយហើយនៅសាច់ចំអល់ឡើយទៀតលបងគ្មានចិត្តសោះខ្ញុំអត់ជួយគេពីអីកាំងអត់ចិត្តពីអីកាំងខ្ញុំជួយបងលោកមេតបអួយឲ្យនាងហើយតាអញ្ចឹងក៏មកវិញដល់អស់សង្ឃឹមដែរ ລະບອງແມ່ນດຳນັງລະອໍຕິແມ່ນອະພຸດທາຍຕິບາຂ້ອຍປັບນາງທັນນອມນາງໄປຈູບລີຮູ້ຕານິງຊິດຳນັງລະອໍໄດ້ຕິຖ້າຕະເມືອງລະບອງຍັງໃຫ້ທໍາໃຫ້ລະບອງອາດນອມຂ້ອຍໄປຈູບລີຮູ້ກ້າຍລະບອງຖ້າອູ້ຈິນຍິປະດິໄຊເຕອາຕິເກຢູ່ປ້ອມໃຫ້ថ្ងៃມົນໄປລະບອງມາລະບອງປະຈິອໍສັງຄົມແມ່ນຂ້ອຍສູ້ລະບອງລະບອງກະບີກະບາ ខ្ញុំមានចេតនាចង់ឲ្យនាងស្មានខ្ញុំចូលឧបសគ្គមែនបែបបានជារបស់កុហកខ្ញុំផ្ដល់ឱកាសឲ្យចៅឈួនខ្ញុំចង់ឲ្យនាងមើលចៅឈួនតើវាមានសង្ឃឹមប៉ុណ្ណាយ៉ាម៉េចឥឡូវនាងដឹងអ្នកណាមានសមត្ថភាពប៉ុណ្ណាហើយល្បងបច្ចុប្បន្នខ្ញុំទៅជួបលីហួរមែនប្រកាសហើយណាខ្ញុំចំណាយកម្លាំងអស់ច្រើនណាស់ទើបបញ្ចុះបញ្ចូលលោកមិនទាន់មិនជឿ បានអញ្ចឹងខ្ញុំទៅស្រុកស៊ីណាហើយអេខ្ញុំជឿល្បងនាំខ្ញុំទៅជប់លីហួរតើបានប៉ុន្តែបើខ្ញុំនាំនាងទៅជប់លីហួរខ្ញុំមានបញ្ហាអីដែរតើអ្នកនាងហ្វាងល្បងចាន់ល្បងចាត់ធ្វើអីហ្នឹងខ្ញុំអត់អីទេក៏ហើយខ្ញុំដឹងតាំងពីដើមមកនោះខ្សែភ្នែករបស់នាងខ្ពស់ណាស់នាងមើលងាយខ្ញុំ អញ្ចឹងខ្ញុំចង់មើលមើលក្រោយពេលដែលខ្ញុំរៀបការជាមួយនាងធ្វើរឹកទៀតទេល្បងចង់ឲ្យខ្ញុំរៀបការជាមួយល្បងនាងគឺជាកូនស្រីតកោហ្វាងខ្ញុំជាមេការតកោហ្វាងពួកយើងសមនឹងគ្នាណាតែប៉ះល្បងឆ្លៀតពេលធ្វើបាបគេប៉ះថកទៀតខ្ញុំអត់ថាខ្ញុំសភាពបរោះទេណាលីហួរក៏បាននិយាយដែរប្រុសៗបើមិនខូចស្រីក៏មិនស្រឡាញ់ហើយខ្ញុំហើយនឹងលីហួរដោយតែគ្នានឹងលីហួរល្អជាល្បងឆ្ងាញ់ណាស់ ລະບອງຈິມະນຸດທັກຕີມັນສະໝານຫນຶ່ງອາຍຊ្កែພ້ອງມັນຫນຶ່ງອາຍປະຽບທຽບຈະໄປບອງລີຮູ້ບາດນຽງກໍອາຍຫາມອດທາອາຍຊ្កែອາຍຊ្កែນາປະຍັດថ្ងៃក្រោយໂດຍຈຸມួយອາຍຊ្កែເວີຍອາມາຫມົກນັ້ນນາລະບອງກໍສະໝາສະໝາຍໃສ່ນຸດໂຕຈະຂ້ອຍສະຫຼັບກໍມາຮຽບການໄດ້ອັນຈັ່ງຂ້ອຍປຳນຽງຈົ່ງບາດນຽງຮຽບການຈຸມួយຂ້ອຍນຽງກໍສັງຄົມມັນຈົບລີຮູ້ປີថ្ងៃນີ້ຕາ
្វីត្បិតខ្ញុំមិនមានសភាពបរោះតែក៏មិនថោកទាបដល់ម្លឹងដែរប៉ុន្តែប្រាប់នាងចុះបើនេះមិនរៀបការជាមួយខ្ញុំទេខ្ញុំទៅស្រុកស៊ីណាវិញហើយពីព្រោះខ្ញុំមិនមែនទៅចង់ជួបលីហួយណាយ៉ាម៉ាញ់គេច្បាស់លាស់ហើយប្រយ័ត្នខ្ញុំទៅបាត់ណាទោះជានាងលុតជង្គង់ប្រាប់ម៉ែប្រាប់ឪថាចង់រៀបការជាមួយខ្ញុំតែខ្ញុំអត់លឺទេបង្គំអូជធានជាសូមក្រាបថ្វាយបង្គំបកោណា
តើព្រះអង្គហៅទូបង្គំមកទីនេះមានការអីដែរក្រោកឡើងចាំនិយាយអរព្រគុណណាឬថាលីម៉ាន់ឈីងបានតែរោលោកចង់ឲ្យលោកអង្វរកយើងសម្រាប់ទោះឲ្យកូនគេមានរឿងបែបនេះបបិទ្ធប្រកូនណាលីម៉ាន់ឈីងអាងខ្លួនឯងមានគេឈ្មោះក្នុងពិភពគុនបន្តិចចង់ឲ្យទូបង្គំសាររើរឿងក្តីឲ្យលីហួរតែត្រូវទូបង្គំបដិសេធបន្ទាប់មកគេមិនរងាប់ចិត្តសោះបានឲ្យទូបង្គំអង្វរកព្រះអង្គឲ្យសម្រាប់ទោះឲ្យលីហួរទៀតផងតាំងពីដើមមកទូបង្គំធ្វើការត្រឹមត្រូវមិននឹងអាចល្មើសច្បាប់ដូច្នេះក្រោយពេលដែលទូបង្គំស្រីឲ្យគេហើយក៏ដេញគេចេញពីផ្ទះទៀតតែឮថាគាត់ជាអ្នកក្លាហានពិតប្រាកដក្នុងរាជការអ្នកណាក៏គេគោរពគាត់ដែរស្ទើរតែទុកគាត់ម្នាក់គត់ជាមនុស្សអស្ចារ្យល្បីល្បាញបែបនេះយើងចង់ជួបគាត់ចង់ជួបគាត់ណាបកូនណាមិនដឹងឬទេលីមិនឈឹងជាមនុស្សក្អេងក្អាងមិនយល់ការលើកមុនបងប្រុសទូបង្គំចង់ឲ្យគេគ្រប់គ្រងផ្នែករាជការបំរើព្រះអង្គគេបែរជារួមគំនិតជាមួយនឹងប្រពន្ធសម្ដែងល្ខោនសម្រាប់ប្រពន្ធមួយរឿងប្រើលេសដើម្បីនឹងបដិសេធទូបង្គំយល់ថាគេធ្វើនេះមិនគោរពចំពោះព្រះអង្គព្រះអង្គគួរតែកុំនិយាយច្រើនទៅទទួលគេចូលរាជវាំងមកបានហើយគណៈថ្លៃពិសេសទូបង្គំទទួលព្រះបញ្ជាព្រះគុណថាចង់ជួបខ្ញុំត្រូវហើយនេះជាព្រះបញ្ជារបស់ព្រះអង្គអញ្ចឹងរឿងកូនខ្ញុំលួចមាសប្រកាសជាមានសង្ឃឹមរឿងនេះខ្ញុំមិនដឹងទេខ្ញុំគិតថាលោកមានចិត្តស្រឡាញ់កូនទើបខ្ញុំសម្រេចចិត្តទៅថ្វាយបង្គំប្រកូនណាចំនួនលោកសូមឲ្យព្រះអង្គហៅលោកចូលគាល់ពេលដែលចូលគាល់ព្រះអង្គហើយត្រូវប្រយ័ត្នសម្ដីរបស់លោកកុំធ្វើឲ្យព្រះអង្គខ្ចាល់ឲ្យសោះជៀសវាងនាំការស្មុគស្មាញដល់ខ្ញុំលោកមិនតបអួយសូមអរគុណដែលលោកបានជួយខ្ញុំសុគន្ធរបស់លោកខ្ញុំចង់ចាំជនិតថ្វាយបង្គំបកូនណាលីម៉ាន់ឈីងមកហើយទូនបង្គំលីម៉ាន់ឈីងសូមថ្វាយបង្គំប្រកូនណាលោកពិតជាមនុស្សរូបរាងសង្ហាមែនគួរឲ្យគេចូលចិត្តមែនក្រោកឡើងអង្គុយទៅសូមអរប្រគុណថ្មីថ្មីនេះត្រុកហាន់ជ័យក៏យកតែថ្មីមកគឺតែសៀវសុងថាជាតែល្អជាងគេយើងចង់អញ្ជើញលោកផឹកតែជាមួយយើងបានប្រគល់នូវសព្វរិច្ចហារតិទូបង្គំរំភើបចិត្តណាស់គេឈ្មោះលោកលីនិងកំបិតហោះសៀវលីយើងធ្លាប់លើតាំងពីតូចមកម្ល៉េះគ្រាន់តែអត់និស័យបានស្គាល់ប៉ុណ្ណោះថ្ងៃនេះបានជួបលោកលីពិតជាមិនធម្មតាមែនជាមនុស្សគំរូសម្រាប់គេគ្រប់គ្នាទូលបង្គំគ្រាន់តែជាអ្នករៀនសូត្រកពិកពកប្រកូនណាស់លើកដំកើងបែបនេះទូលបង្គំមិនហ៊ានទទួលទេអញ្ជើញភាសាតែ